ំលោះក្តៅកកុករវាងពាក្យគុនខ្មែរនិងមួយថៃក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នៅកម្ពុជាប៉ុន្មានថ្ងៃចុងក្រោយនេះបានធ្វើឲ្យភ្ញាក់ផ្អើលពេញពិភពលោកយ៉ាងណាក្រោយពីបរាជ័យលើការគៀកគោប្រទេសក្នុងតំបន់អាស៊ានមិនឲ្យចូលរួមប្រកួតវិញ្ញាសាគុនខ្មែរពេលនេះសារព័ត៌មានថៃរដ្ឋបានចុះផ្សាយពីផែនការដ៏អាក្រក់របស់មន្ត្រីផ្នែកកីឡាប្រដាល់ថៃដោយកំពុងចាប់កីឡាករធឿនធេរ៉ាធ្វើជាចំណាប់ខ្មាំងការចេញផ្សាយរបស់កាសែតថៃនេះគឺក្រោយពីភាគីថៃមិនពេញចិត្តចំពោះការប្រើពាក្យគុនខ្មែរនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32និងបានបញ្ជាក់ពីការមិនបញ្ជូនអត្តពលិករបស់ខ្លួនមកប្រកួតលើវិញ្ញាសានេះផងដែរលោកវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ខេមសុកបានបញ្ជាក់ក្នុងជំហរយ៉ាងមឹងមាត់ថាកម្ពុជាបានផ្ដល់ដំណឹងជាលាយលក្ខណ៍អក្សរទៅគណៈកម្មាធិការជាតិ NOC នៃប្រទេសអាស៊ានទាំង10រួចហើយនិងមានប្រទេសជាសមាជិកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ចំនួន6និងមកចូលរួមប្រកួតកីឡាគុនខ្មែរដែលរួមមានប្រទេសឥណ្ឌូនេស៊ីវៀតណាមហ្វីលីពីនឡាវមីយ៉ាន់ម៉ានិងប្រទេសម៉ាឡេស៊ីយើងងាកមកមើលកីឡាករគុនខ្មែរធឿនធេរ៉ាដែលបានគ្រងខ្សែក្រវ៉ាត់ពានរង្វាន់ស្ដេចថៃឆ្នាំ2022 Thai Fight 100 Year Nakhon Ban បន្ទាប់ពីយកឈ្នះកីឡាករសៃយុកភុំផាន់មួងដោយអាញាកណ្ដាលបញ្ឈប់ការប្រកួតត្រឹមទឹកទី1ឯនេះវិញត្រូវបានកាសែតក្នុងស្រុកមួយឈ្មោះថាថៃរដ្ឋបានចុះផ្សាយថាកីឡាករកម្ពុជារូបនេះអាចនឹងអស់ឱកាសបានចូលរួមប្រកួតនៅប្រទេសថៃអស់មួយជីវិតប្រសិនបើរូបគេចូលរួមប្រកួតព្រឹត្តិការណ៍ SEA Games នៅកម្ពុជាលើវិញ្ញាសាគុនខ្មែរយ៉ាងណាមហាជនកម្ពុជាបានសម្ដែងការហួសចិត្តចំពោះការចាប់យកកីឡាករធឿនធេរ៉ាធ្វើជាចំណាប់ខ្មាំងរបស់ភាគីថៃនាពេលនេះកីឡាករធឿនធេរ៉ាទៅប្រកួតនៅប្រទេសថៃគឺជាកម្មវិធីឯកជនរបស់ថៃមិនមែនតំណាងឲ្យកម្ពុជាទៅចូលរួមប្រកួតនោះឡើយគ្មានហេតុផលអ្វីដែលថៃត្រូវយកកីឡាករធឿនធេរ៉ាមកធ្វើជាចំណាប់ខ្មាំងបែបនេះម្យ៉ាងវិញទៀតអត់សង្វៀនថៃហ្វៃឬសង្វៀនថៃផ្សេងទៀតក៏កីឡាករកម្ពុជាមិនអត់សង្វៀនអ្វីដែរពោលគឺមានតែពេលនេះភាគីកម្ពុជាទេដែលកំពុងគិតថាគួរយកកីឡាករថៃមកវិញនៅកម្ពុជាទៀតឬក៏ត្រូវបដូរបរទេសផ្សេងមកជំនួសនោះដូច្នេះការចាប់យកកីឡាករធឿនធេរ៉ាមកធ្វើជាចំណាប់ខ្មាំងនៅពីក្រោយការបរាជ័យរបស់ខ្លួនក្នុងការគៀកគោប្រទេសក្បែរខាងមិនបានគឺនឹងធ្វើឲ្យថៃកាន់តែបាក់មុខលើឆាកអន្តរជាតិថែមទៀតមិនខាន់